កុំថាឡើយមនុស្សសោយសោកកាសូមបីទេវតាស្ថានទាំងអស់យំសោកបោកប្រាណស្ដាយស្រណោះលន់ក៏ក្រើកអស់ភពផែនដីទីទ្រង់នឹបពៀននោះអីលូវមានស្ដោកតាំងនៅល្អប្រឹមប្រៃសំគាល់ទីដែលព្រះចិនស្រីនឹបពៀនលើដីកោសេនារាក្នុងស្ដោកមានរូបបដិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាដំណាងព្រះសពព្រះសាសនាស្ដោកស្ដឹងកាយាសែនអាសូរអ្នកទៅដល់ប៉ិនចិត្តដិនជាប់ឃើញដូចព្រះសពនៅជ្រងោមានស្បង់ចៃវោថ្វាយផ្លាប់ដូទឹកណេត្រាហូនឹកព្រះអង្គនឹកហាំងដូចជានៅថ្មីថ្មីនឹកព្រះចិនស្រីប្រស្រោចស្រង់នឹកដល់ព្រះធរល្អផោផងនឹកទាំងព្រះសង្ឃអង្គសាវៈចាប់តាំងពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយងក្រុមលំព្រះធរដ៏ត្រជាងផុតពីអន្ទាំងនៃពួកមីសូមឲ្យលោកអ្នកបានសូត្រស្ដាប់ប្រវត្តិសាសម្មព្រះភគវីបានសុខចម្រើនគ្រប់គ្រប់គ្នាកុំបីឃ្លាតឃ្លាគ្រាណាឡើយសូមអនុមោទនីនិពន្ធដោយឧបាសកគុយសុធនសូត្រដោយខ្ញុំព្រះករុណាអធិមភាពសាមណេរហៀកឹមតុង